Ông quên cho. Ông chúng tôi vừa bắt đầu cái tâm đa ca này tìm tâm đa ca nó bắt đầu cái chuyện từ sắp đến nhà rộng kiệt nằm mấy mặt đó cả từ sở đầy sản thàn ở đó bắt luôn và xong ở khuôn lâu thiến chỉ mặt đó nhằm xong ở rộp lâu thiến lộ lúc sở đầy chạc đoàn tiết nâng vị kỳ tăng ọ đại viên vọt đồng miền ở tiến đi. Nhưng xong bằng to, cái đấy xong than chỉ bằng to tiết. Nguồn chi ác an thá, màn miên ủ tí hoa chạy lẽ nà, rưu mô là hết chi sát cha nụ mặt. Ông phí mô là hết đại bán prôm priêng đòi xong mọt trọng, nâng đòi xe rầy, màn ách thơ tàu bàn ủ tế. Dương bán bắt đó chun phó tàng ni, giang tù lôm tù lì, nâu khăn ông xa rà nà rồi bỏ dương khá nhóm. Hai khá nhóm bán lược dốc ủ tí hoa mô chùm nôn, rồi hai nào tình này. Hãy khi nhóm nâng lực bằng hành nào ủ tí hoa môi chung nôn tiết đảm bây bằng chạy bằng thêm đôi tỏ tờ. Nóng nghìm thlop chi ả nụ lê khá sọc chỉ cam áp hiệp ba bạc công nịch Campuchia đó cú ai tốt chất mà nhé và cóp đòi và vọt cả sĩ cò lọ. Đôi chân này tổ tố bàn bó bà sứt công rất khắp buộc nào khăn nông Campuchia và chia thập bật tài. Tu chi giang ná nếu bây giờ ta mọc sẵn lãng thả quát trở bàn rịp ca chỉ mùi dốt chôn bị ca đại rút quát màn đại bàn chụp nút quát bàn dung sảo còn tái màn hiên bà để xài tỉ quát bàn bắt đầu sạch thay cam thả dốt chôn bị ca không ai có hôm nút bàn bàn chôn mốc còn lại bà quát đôi chân này phụ kê trở ta rịp ca hai thả quát bàn rịp ca, rùm khá nha chì mùi nè rịp ca chùm nôn xài sập cụp xây tiết nè khá nông bê chì mùi khá nha nụ đại. Tam sạc khay cam rô bọc quát, quát bàn rịp rôp ẩm pi ả rôm rô bọc quát ẩm pi ca rịp ca chì mùi dốt chùn đại bàn bì ca phá nê khá nông bê bà dốt chì mùi bếp cọp đại mìn bằng hai nè khá nông video clip đôi tỏ tờ xôm chạm trang video clip lệch đọc phí. Chà nhóm quạt ca nô xâm rột, ca xe sập cu. Chạp bay máu ngay xe sập cu. Chạp đã, khá dùng, khá chê, khá hột chó. Hột chó phí nhạc. Were you one of those that cried during or before or after the wedding? ខ្ញុំចិត្តអត់ដឹងខ្លួនសោះអន់ចិត្តមកហួយអត់ដែលឃើញវាដែលឃើញឆ្លាប់ឃើញគ្នាកាលនោះតបដូចគ្នាប៉ុន្តែចាប់ដាក់ចឹងខ្ញុំអន់ចិត្តខ្ញុំចង់រត់ដែរប៉ុន្តែខ្លាចគេវាយចោលក៏មិនរត់បាត់អើយប្តីរបស់នុកងឹមដែលមានឈ្មោះព្រៀបកបត្រូវបានស្ដាប់ចម្លើយដោយសហចក្រមសិស្សបង្កេតហើយគាត់បានរៀបរាប់អំពីការរៀបការតាមទស្សនៈរបស់គាត់គាត់បានលើកឡើងថាគាត់ក្រន់តែបានដឹងថាគាត់ត្រូវរៀបការនៅពេលព្រឹកន
គាត់បានថ្លែងថាខ្ញុំសូមដកស្រង់គ្មាននរណាសួរខ្ញុំថាចង់រៀបការឬអត់ទេតែយើងត្រូវធ្វើតាមបញ្ជានឹងការណែនាំរបស់គេបើមិនដូច្នោះទេយើងនឹងមានបញ្ហាសូមបញ្ចប់ការដកស្រង់តកតងនឹងការរួមភេទដោយបង្ខំឈួនសាវឿនជាកម្មករធ្វើការនៅភូមិភាគពីរយប់បានប្រាប់ទៅអ្នកសើបអង្កេតថាខ្ញុំសូមដកស្រង់ ក្រោយការរៀបការរួចគឺមានឆ្លោបមកតាមដានដល់ផ្ទះឧទាហរណ៍ចំពោះករណីរបស់ខ្ញុំគេបានហៅខ្ញុំទៅសួរនាំក្រោយពេលរៀបការថាបានរស់នៅជាមួយគ្នាចុះសម្រុងឬអត់ខ្ញុំបានប្រាប់គេថាយើងបានរស់នៅជាមួយគ្នាចុះសម្រុងដោយសារនារីនោះជាប្អូនស្រីជីដូនមួយរបស់ខ្ញុំប៉ុន្តែប្រសិនបើភាគីបុរសបាននិយាយថា
ភាគីស្រ្តីមិនព្រមរស់នៅចុះសម្រុងគ្នាទេនោះពួកខ្មែរក្រហមបានបញ្ជាឲ្យគូស្រករនោះរួមភេទជាមួយគ្នាដោយមានពួកឆ្លប់នៅក្លំមើលលួចស្តាប់បើសិនស្រ្តីនៅតែបដិសេធទៀតនោះគេនឹងយកស្រីនោះទៅសម្លាប់ចោលករណីមួយទៀតគឺប្តីបង្ខំប្រពន្ធរួមភេទ ប៉ុន្តែប្រពន្ធបដិសេធហើយក្រោយមកមេកងបានហៅប្រពន្ធទៅអប់រំដោយប្រាប់ឲ្យប្រពន្ធរួមភេទជាមួយប្តីរបស់គាត់ពេលនោះប្រពន្ធរបស់គាត់បានយល់ព្រមរស់នៅជាមួយប្តីប៉ុន្តែក្រោយឆ្នាំ1979ប្តីប្រពន្ធនេះបានលែងលះគ្នាសូមបញ្ចប់ការដកស្រង់រឿងស្រដៀងគ្នាបែបនេះមានច្រើនសន្ទុះ ធំធាត់ណាស់ដែលត្រូវរៀបរាប់ដោយមានផុសតាងនៅក្នុងសំណុំរឿងនេះហើយសាក់សីថងធឿយបានបញ្ជាក់ថាខាងក្រុមរបស់គាត់មានគេរៀបការរួមគ្នាខ្ញុំសូមដកស្រង់មានស្ត្រី 2 បានប្រាប់អ្នកសើបអង្កេតថាខ្ញុំសូមដកស្រង់ខ្មែរក្រហមគម្រាមថាអ្នកដែលបដិសេធមិនព្រមរួមដំណេកបន្ទាប់ពីរៀបការរួចអាចត្រូវចាប់ដាក់គុកបញ្ចប់ការដកស្រង់យោងតាមការសិក្សារបស់ធេរីសាដឺឡេងគីសស្ដីពីផលប៉ះពាល់នៃអាពាហ៍ពិពាហ៍ដោយបង្ខំក្នុងរបបខ្មែរក្រហមនៅក្នុងអត្ថបទមានចំណងជើងថា ដោយខ្មោចប្រែរូបដើមបណ្ដឹងរដ្ឋបវេណីចំនួន 106 នាក់នៅក្នុងសំណុំរឿងលេខ 002 បានរាយការណ៍ថាពួកគេត្រូវបានស្នើឲ្យរៀបការក្នុងអំឡុងពេលរបបខ្មែរក្រហមដោយមានពួកគេចំនួន 103 នាក់ក្នុងចំណោមពួកគេទាំងនោះបានរាយការណ៍ថាពួកគេបានធ្វើតាមអ្នកឆ្លើយតបចំនួន 72 នាក់ បានរៀបការថាត្រូវបានបង្ខំឲ្យរៀបការតាមរយៈការគម្រាមកំហែងពាក្យសម្ដីដែលមានចំនួន 75% 18 នាក់ភ័យខ្លាចទណ្ឌកម្មស្មើនឹង 18.8% និង 5 នាក់ដោយសារអំពើហិង្សាលើរាងកាយភិជ្ជរាណនៃអ្នកឆ្លើយតបបានរៀបការអំពីការគម្រាមកំហែង ឬការដាក់ទណ្ឌកម្មចំពោះការបដិសេធមិនព្រមរៀបការ 48 នាក់បានរាយការណ៍ថាត្រូវបានគេគម្រាមតាមពាក្យសម្ដីចំពោះការបដិសេធនោះ 5 នាក់ត្រូវបានឃុំឃាំងនិង 2 នាក់ត្រូវបានធ្វើទារុណកម្ម 42.8% នៃអ្នកឆ្លើយតបបានរាយការណ៍ថា ត្រូវបានបង្ខំឲ្យរួមដំណេកដោយខ្លាចបាត់បង់ជីវិតក្រមវិធវិការពីក្តីព្យាយាមបន្ថយគោលនយោបាយរួមសង្វាសនិងអាពាហ៍ពិពាហ៍ដោយបង្ខំរបស់បកកុម្មុយនីសកម្ពុជាដោយអះអាងថាក្នុងបរិបទវប្បធម៌របស់កម្ពុជាគោលនយោបាយទាំងអស់នេះមិនបង្កគ្រោះថ្នាក់ឬចាក់ឆ្ងាយពីភាពធម្មតានោះឡើយ ពួកគេបានប្រៀបប្រដូចអាពាហ៍ពិពាហ៍ដែលបានកើតឡើងទាំងនោះទៅនឹងដំណើរការមួយដែលឪពុកម្ដាយបានចូលរួមក្នុងការរៀបចំអាពាហ៍ពិពាហ៍ឲ្យកូនៗរបស់ខ្លួនលោកខឿនសំផនបានយោងសំអាងខុសតាងបន្ថែមទៀតដោយអះអាងថាអាពាហ៍ពិពាហ៍តាមប្រពៃណីកម្ពុជាជាចម្បងមិនផ្អែកលើការស្រឡាញ់គ្នានោះទេក្នុងការបង្កើតអំណះអំណាងនេះ មេធាវីការពីក្តីជាមូលដ្ឋានភ័ន្តច្រឡំអំពីអុក្រិតភាពនៃអាពាហ៍ពិពាហ៍ដោយបង្ខំវាមិនមែនអវត្តមានការស្រឡាញ់នោះធ្វើឲ្យអាពាហ៍ពិពាហ៍ដោយបង្ខំជាបទអុក្រិតនោះទេហើយការចូលរួមរបស់ឪពុកម្ដាយរបស់គេក្នុងដំណើរការជ្រើសរើសដៃគូ ធ្វើឲ្យអាពាហ៍ពិពាហ៍ដោយបង្ខំនោះជាបទអក្រិតនោះក៏ទេដែរ
ប៉ុន្តែអ្វីដែលពិតជាធ្វើឲ្យអាពាហ៍ពិពាហ៍ដោយបង្ខំជាបទឧក្រិដ្ឋនោះគឺនៅពេលដែលរដ្ឋដើរតួនាទីក្នុងការជ្រើសរើសដៃគូគ្រួសារនិងបង្ខំទៅលើមនុស្សឲ្យយកដៃគូដាក់ទណ្ឌកម្មពួកគេយ៉ាងធ្ងន់ធ្ងរប្រសិនបើពួកគេបដិសេធជម្រើសនោះនិងបង្ខំបុគ្គលនានាឲ្យរួមសង្វាសក្នុងអាពាហ៍ពិពាហ៍បែបនោះដោយមិនមានការយល់ព្រមពីពួកគេដែលជាលទ្ធផលនាំឲ្យកើតមាននៅជាសនកម្មផ្លូវចិត្តនិងពេលខ្លះផ្លូវកាយធ្ងន់ធ្ងរនិងទុក្ខវេទនាដល់ជនរងគ្រោះអាពាហ៍ពិពាហ៍ដោយបង្ខំរបស់ខ្មែរក្រហមនឹងការរំលោភសេពសន្តិវៈมันមានអ្វីដូចគ្នាទៅនឹងការរៀបមង្គលការតាមប្រពៃណីរបស់ខ្មែរនោះទេជាមួយគ្នានេះដែរការធ្វើឲ្យទៅជាទេសករมันដូចគ្នាទៅនឹងការងារដែលទទួលបានប្រាក់កម្រៃនោះដែរគេអាចនិយាយបានថាទាំងពីរនេះពាក់ព័ន្ធនឹងការងារដូចគ្នាប៉ុន្តែចុងបញ្ចប់នៃភាពស្រដៀងគ្នានោះគឺមួយជាឧក្រិដ្ឋកម្មខណៈមួយទៀតមិនមែនជាឧក្រិដ្ឋកម្មគួរឲ្យសោកស្ដាយការប្រៀបធៀបមិនសមហេតុផលរបស់មេធាវីកាពីក្ដីក្នុងការប៉ុនប៉ងមួយដើម្បីកាត់បន្ថយផ្ទះសនកម្មដែលគោលនយោបាយនេះបានបង្កឡើងលើជនរងគ្រោះនោះមិនបញ្ចប់ត្រឹមនោះទេនៅក្នុងសារណារបស់គាត់លោកនួនជាបានប្រៀបធៀបកម្មវិធីអាពាហ៍ពិពាហ៍ដោយបង្ខំនឹងការរំលោភសេពសន្តិវៈទៅនឹងកិច្ចខិតខំប្រឹងប្រែងដែលប្រទេសបានអនុវត្តដើម្បីបង្កើនកំណើនប្រជាជនតាមរយៈការផ្ដល់ជូននៅមជ្ឈមណ្ឌលបន្តពូជនិងសេវាកម្មគូកងនឹងបញ្ជាក់ថាគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាដែលអនុវត្តចំពោះអនុសញ្ញាអន្តរជាតិស្ដីពីការស្ម័គ្រចិត្តព្រមរៀបអាពាហ៍ពិពាហ៍គាត់បានរៀបរាប់អំពីការរៀបអាពាហ៍ពិពាហ៍ទ្រង់ទ្រាយធំដោយបង្ខំថាខ្ញុំសូមដកស្រង់ជាការសម្រេចចិត្តបែបសាមញ្ញនិងសន្សំសំចៃបញ្ចប់ការដកស្រង់និងមិនលើសពីក្តីប្រាថ្នារបស់គាត់ដែលថាវាមានលក្ខណៈដូច្នោះកំណត់ថាឆ្លប់ដែលតាមដានគូស្រករទាំងឡាយដើម្បីមើលថាតើពួកគេបានរួមដំណេកឬអត់នោះគឺគ្រាន់តែជាកងកម្លាំងប៉ូលីសធម្មតាដែលព្យាយាមការពារភូមិតែប៉ុណ្ណោះដូចដែលខ្ញុំបានរៀបរាប់ខាងលើកលសែតដែលជាឆ្លូបពិតជាមិនបានបំពេញមុខងារជាប៉ូលីសធម្មតានោះទេនៅពេលដែលគាត់បានប្រាប់អ្នកស៊ើបអង្កេតថារូបគាត់ទទួលបានការណែនាំថាត្រូវរីកាអំពីគូស្រករណាដែលបដិសេធមិនព្រមរួមដំណេកជាមួយគ្នាសាក់សីរីពៅក៏បដិសេធដែរនៅពេលគាត់ផ្ដល់សក្ខីកម្មថាគាត់និងសមាជិកកងរបស់គាត់ផ្សេងទៀតខ្ញុំសូមដកស្រង់គេណែនាំឲ្យពិនិត្យមើលសកម្មភាពរបស់គូស្រករដែលរៀបការឲ្យថ្មីថាតើគេចោះសម្រងជាមួយគ្នាល្អដែរឬទេឬក៏ពួកគេពិតជាបានរួមដំណេកដែរឬទេបញ្ចប់ការដកស្រង់ចំពោះអនុសញ្ញាស្ដីពីការព្រមស្ម័គ្រចិត្តរៀបការបានតម្រូវថាខ្ញុំសូមដកស្រង់ការរៀបការត្រូវតាមច្បាប់លុះត្រាតែមានការយល់ព្រមពេញលេញនិងដោយសេរីពីគូភាគីបញ្ចប់ការដកស្រង់របៀបរបបដែលគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាដាក់ចេញមិនត្រូវនឹងបទដ្ឋានអន្តរជាតិឡើយចំពោះផ្នែករបស់លោកខៀវសំផនវិញគាត់បានអះអាងថាការរៀបអភិវិពាដោយបង្ខំគឺជាការរីកចម្រើនលើអភិវិពាបែបប្រពៃណីនឹងថាការរៀបអភិវិពាដោយបង្ខំគឺជាការបដូរបន្តិចបន្តួចពីការចូលរួមរបស់ឪពុកម្ដាយក្នុងការជ្រើសរើសដៃគូសម្រាប់កូនកូនរបស់ពួកគេទៅឲ្យរដ្ឋាភិបាលដើរតួនាទីនោះជំនួសវិញសក្ខីកម្មដែលតុលាការនេះបានស្ដាប់និងផុសតាមផ្សេងផ្សេងទៀតតាក
tin nâng api vi pia đòi bằng khom nâng nông sầm nông rương ní bằng hai thả chun rong kru mình bán chất tốc thả api vi pia đòi bằng khom cư chì ca ri chùm ra ơn lơ api vi pia bài bạp bây ni nụ tê tái chì ca tui bì ni tử vinh bố kê phía chả ơn miên rong thả trừ bán kì plon yốc vẹt đo sầm khăn bằng phót mùi nông chì vật vây khâm mê rồi bọc luôn cư sất chì rơ rơ đáy cư chì vật nâng riêng bí thi mong cô ca đòi miên krom kru xa nâng mật phẹt chỗ rúm chia bà bây ní đại bàn chạy sẻ nông mong cô ca rồi bọc máy ơ rồi dạ bê chỉ trang chùm non mọc hỏi tàng lúc nuôn chìa nâng lúc khiêu dụp hòn bàn lước láng đòi phôn cho lòng ông bí phót tang rồi bọc nạ chùm nín đại bàn vòng hành khuôn nâu chùm phuốc mốc ong chùm nâng chùm rạc ní Kasumi Nakagawa bàn đỏ sạc khay cam thá mình miên côn vô bái riêng api vi pia đòi bằng khom nụ tỷ đà ni chỉ ca bằng play sạc khay cam rồi bọc quát dàng cho bạc luật tam bật với đại nạ chùm niên Nakagawa bàn thay tệ tôn nâng bà nhà ni cư thả rút quát mình bàn sơ bằng kết ở bàn chết lẹ thật tá miên côn vô bài riêng api vi pia đòi bằng khom rửa ọt nụ tỷ hỏi hai đồ chân này rút quát mình miên phó tang cực cực đảm bây cầm nọt thật tá miên côn vô bài mới ní rửa ọt nụ tỷ tôi chưa rằng ná quát ai thua ca xâm nạ than bàn thả nhóm xâm đọa sẵn miên lùm nôm bảo hạ khả ní sau đây bì ca riêng ca đòi bằng khom nông rửa bọp khả mai gà hòm bằng chọp ca đọa sẵn quát có bán phát đo sạc khay cam phong đài thả phát tăng rồi bác quát bán bằng hành thả à, bia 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 đòi bằng khóm bán cát miên lạng nơi khăn ông bằng đá khét phía chân khăn ông bảo tế khóm phụ chìa nâng thả nhằm xông đọa sẵn nấu trong chân năm một bọn bằng bốn rồi chất sắp bằng bì nâng chân năm một bọn bằng bốn rồi chất sắp bằng bấy chất sắp bằng bấy miên cả rần này riêng ca trung tri thông chỉ chân đại trư ban thư lần tại rồi viên công nét đại kê bằng khom ở rịp ca mình chọc ca đọc sẵn lúc nôn chia có ban lực làng phong đại thả nét chùm niên phích lưu vệnh bàn bắt đo sạc khay cam thả mình miên côn vô bài ở phía bì phía đòi bằng khom được tỷ hỏi lúc khứ xâm phón bàn dung ông nam nàng phích lưu vệnh xâm rắp cùng nất đại thả cú sở có mình bán chắc túc thả à bí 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 chí ca chắp bằng khom nụ tỷ. Vẫn tay, đi cứ chí ca xoắn thán mình cú ai phí nhạc bảo. Bí nhạc đá bán tụt tù sổ nó không tự lá ca thả rút quát bán khất khom giang khăn đảm bấy mình xua cú sở có nó không ca sắc xa rồi bọc quát thả ta ụ kỷ miên ở rõm thả à bí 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 rồi bọc luôn trở bàn bằng khom rửa ọt nụ. Đôi chân này, ta sẽ nạ rụt bỏ lưu vĩnh bàn lưu xâm nua nụ cư mần miên lạc nạ chu nằm năng phinh lĩnh đòi ca tạ tay đau tam cô lùm nón toa khuôn rụt bỏ quạt nụ tỷ. Cua chạp rõm cót xâm quạt thà Katrina Natalie nụ khăn nông ca sắc xa rụt bỏ quạt đây ông pi hăng xa phần này dân đờ nông ông lông rồi bóp cầm và chia thập tái nông khát bắt đồng bóng nâng xoài riêng bàn xong phía nạ cháy lại tốp chùm nuôn mùi rối buôn nạ nếu nông khai cả nhà nâng khai tụ là chân nằm bị bọn đọc đại miên chân, dụ chân lo vì sai sập phía chân nằm nâng bát sập bột chân nằm hỏi tu bây chia phụ kỳ mình trở bàn xua ông pi à pi bì pi đòi bằng khom có đau có nhầm xông đọa sẵn chết mà phây nè bàn lực lang ông pi bành hà ni đại khuôn ảnh bộ kê xong cất ngôn ông pi còn qua khát chùm rơ đại bộ côn mà nè miên khăn ông ca chơi rơ cú sọt co rồi bọc luôn nâng ca phây khlạch đại nôm ai miên mà nô chỉ chết ra ẩn dô prôm đẹp cả bộ kê có bàn tôn tài ổng phí vị thi mân xóm rùm đại vị thi riêng ca trở bàn thua lạng nâng bàn riêng ca ổng phí ca rùm lộp xa hẹp xoắn tử vẹn
ក្នុងអាពាហ៍ពិពាហ៍ដោយបង្ខំទាំងនោះយ៉ាងណាមិញអ្នកឆ្លើយជាច្រើនបានកំណត់អត្តសញ្ញាណការអនុវត្តការរៀបអាពាហ៍ពិពាហ៍ក្នុងរបបខ្មែរក្រហមថាជាទិដ្ឋភាពសំខាន់មួយនៃអំពើហិង្សាដែលបានប្រព្រឹត្តឡើងប្រឆាំងនឹងប្រជាជនក្នុងអំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យបញ្ចប់ការដកស្រង់ជនជាប់ចោទទាំងពីរបានចង្អុលបង្ហាញថាបុគ្គលមួយចំនួនមានជម្រើសក្នុងកម្រិតណាមួយក្នុងអាពាហ៍ពិពាហ៍របស់ខ្លួននឹងថាអ្នកផ្សេងទៀតដែលថត់ក្នុងមុខតំណែងមានអំណាចបានអះអាងថាអាពាហ៍ពិពាហ៍ដោយបង្ខំមិនបានកើតមានឡើងនៅក្រោមការត្រួតត្រារបស់ពួកគេទេដោយដែលខ្ញុំបានរៀបរាប់ជូនអង្គសមនាការរួចហើយវាមិនមែនជាគោលជំហររបស់កាយឡ័យសប្រញ្ញានោះទេដែលថាអាពាហ៍ពិពាហ៍ទាំងអស់នៅក្នុងអំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យចាំបាច់ត្រូវតែបានបង្ខំសម្រាប់រាល់ដៃគូទាំងអស់ដែលបានចូលរួមនោះឡើយអ្វីដែលជាគោលជំហររបស់យើងនោះគឺថាមានគោលនយោបាយអាពាហ៍ពិពាហ៍ដោយបង្ខំដែលក្រោមគោលនយោបាយនោះមនុស្សជាច្រើនត្រូវបានរៀបការដោយបង្ខំដូច្នេះអតិភិបនៃអាពាហ៍ពិពាហ៍ប្រកបដែលមិនត្រូវបានបង្ខំនោះមិនបានធ្វើអ្វីតតែសោះដើម្បីបន្ថយផុសតាងដល់ច្រើនអំពីអាពាហ៍ពិពាហ៍ដោយបង្ខំទាំងនោះទោះជាយ៉ាងណាស្ទើរតែមិនមានអ្វីគួរឲ្យភ្ញាក់ផ្អើលទេដែលថាសាក់សីពិតប្រកបមួយចំនួនដែលមានតួនាទីនៅក្នុងការរៀបចំអាពាហ៍ពិពាហ៍ដោយបង្ខំពេលខ្លះមានបំណងកាត់បន្ថយតួនាទីរបស់ខ្លួនក្នុងន័យមួយដែលពួកគេយល់ថាជាឧក្រិដ្ឋកម្មធ្ងន់ធ្ងរប្រឆាំងនឹងប្រជាជនកម្ពុជាវាមិនភ្ញាក់ផ្អើលទេថាកម្មាភិបាលទាំងនោះខ្លួនឯងផ្ទាល់ដែលបានចូលរួមក្នុងឧក្រិដ្ឋកម្មទាំងនេះនឹងបន្ថយភាពធ្ងន់ធ្ងរនៃគោលនយោបាយអភិវិពាដោយបង្ខំនេះឬក៏បកស្រាយសេចក្តីថ្លែងបដិញ្ញាចិត្តនឹងការយល់ព្រមថាជារឿងពិតទោះជាយ៉ាងណាអ្នកផ្សេងទៀតដែលស្ថិតក្នុងមុខតំណែងមានអំណាចដែរនោះក្នុងកម្រិតណាមួយមានភាពស្មោះត្រង់ជាងអំពីអ្វីដែលពួកគេបានជួយក្នុងការប្រព្រឹត្តក្រិតកម្មទាំងនោះខ្ញុំបានរៀបរាប់ជូនអង្គសមនាការរួចហើយអំពីឈ្មោះមូលអេងនិងឈ្មោះពៅគឿនកម្មាភិបាលទាំងពីរបងបានបង្ខំឲ្យរៀបអភិវិពីនិងដែលបានសារភាពថាគូស្វាមីភរិយាត្រូវបានបង្ខំស្រដៀងគ្នានេះដែរស៊ូសឿនដែលជាលេខាស្រុកនិងជាប្រពន្ធរបស់លេខាភូមិភាគកណ្ដាលកែពកបានទទួលស្គាល់ថាខ្ញុំសូមដកស្រង់គេមិនហ៊ានប្រកែកដែរទាំងស្រីទាំងប្រុសបញ្ចប់ការដកស្រង់ហើយនៅពេលដែលសួរថាតើមាននារីណាក្នុងក្រុមរបស់គាត់បានបដិសេធការរៀបការឬអត់នោះគាត់បានឆ្លើយថាខ្ញុំសូមដកស្រង់មិនមានទេកម្រណាស់ទោះបីជាគេមិនពេញចិត្តក៏ដោយហើយក្រោយមកអ្នកទាំងនោះបានលែងលះគ្នាក្រោយពីរបបខ្មែរក្រហមត្រូវបានដួលរលំបញ្ចប់ការដកស្រង់លោកនុនជាបានអះអាងថាមិនមានភស្តុតាងត្រូវបានផ្ដល់ក្នុងពេលសំណាកាអំពីគោលនយោបាយអភិវឌ្ឍន៍ដោយបង្ខំនៅក្នុងភូមិភាគបូព៌ាភូមិភាគបច្ចឹមនិងភូមិភាគឥសានទេការនេះជាក់ស្ដែងមិនប៉ិតនោះទេមានសាក់សី5រូបបានផ្ដល់សក្ខីកម្មអំពីអាពាហ៍ពិពាហ៍ដោយបង្ខំដែលបានកើតមានឡើងនៅក្នុងភូមិភាគបូព៌ាគឺឈ្មោះអែមអឿនសុះរំលីសៀងចន្ទធីអិនយឿងនិងមីសាវឿនសាក់សី2នាក់បានផ្ដល់សក្ខីកម្មអំពីអាពាហ៍ពិពាហ៍ដោយបង្ខំនៅក្នុងភូមិភាគបច្ចឹមគឺមានឈ្មោះប្រាក់ឌឿននិងខិនវ៉ាត
ហើយមានសាក់សី4នាក់នៅក្នុងភូមិភាគឥសានគឺឈ្មោះផានវ៉ានកុលដែមចិនសារឿននិងសុនវុតលើសពីនេះទៀតសាក់សីចំនួន12នាក់បានផ្ដល់ផុសតាងទៅឲ្យការិយាល័យសហជាក្រមស៊ើបអង្កេតអំពីអភិវិភាដោយបង្ខំដែលបានកើតឡើងនៅក្នុងភូមិភាគបូព៌ា2នាក់ក្នុងភូមិភាគបច្ចឹមនិង2នាក់នៅក្នុងភូមិភាគអេសានតាមពិតនោះតែតិនទៅនឹងភូមិភាគអេសានលោកនួនជាហាក់ដូចជាបានបំភ្លេចអំពីសាក់សីម្នាក់ដែលគាត់ខ្លួនឯងផ្ទាល់បានស្នើសុំគឺមានឈ្មោះថាចិនសារឿនគាត់បានផ្ដល់ផុសតាងអំពីអភិវិពាដែលបានរៀបចំឡើងនៅក្នុងខេត្តមណ្ឌលគិរីដែលមាននៅក្នុងវីដេអូឃ្លីបដូចតទៅសូមចាក់បញ្ចាំងវីដេអូឃ្លីបលេខ13បាទសូមអរគុណសំដួលចុងក្រោយរបស់ខ្ញុំចង់បញ្ជាក់ពីរឿងការរៀបការផុនដោយរបស់លោកបន្តិចលោកមិញបានបញ្ជាក់ជូនសហព្រះអញ្ញាជាតិហើយថាលោករៀបការនៅឆ្នាំប្រហែល1977ថាតើពេលដែលលោករៀបការនោះលោកស្គាល់ប្រពន្ធលោកមុនឬក៏អត់ស្គាល់ទេគេចាប់សំគុំលោកបាទចំពោះខ្ញុំផ្ទាល់គឺស្គាល់គ្នាមុនបាទស្គាល់គ្នាមុនគឺមូលហេតុអីអឺគឺមេហ្នឹងគាត់ស្រឡាញ់ខ្ញុំបាទរាប់អានខ្ញុំជាប្អូនធអញ្ចឹងគឺគាត់ប្រាប់មុនប្រាប់មកឯងស្រឡាញ់អត់នេះនិមិត្តនេះអញ្ចឹងគឺដឹងនេះហើយឯក្រៅពីហ្នឹងហៅមកសួរគាត់បាទព្រមអីគឺទៅតែព្រមអញ្ចឹងមិនន័យថាជាសំនាងតែលោកមួយទេក្រៅពីហ្នឹងអ្នកដតីត្រូវបានគេបង្ខំមិនមែនទេបាទVous avez indiqué tout à l'heure que vous aviez bénéficié d'un traitement de faveur parce que votre commandant semblait vous aimer bien. Est-ce que les autres hommes qui se sont mariés ce jour-là connaissaient les femmes qu'ils ont épousées ? Bah, scol. Bah, scol, knia, te vinh, te mau. Pan, ne, khon, tha, mui, na, chi, cu, ne, na, cu, ot, đăng, te ngọt.ទល់តែថ្ងៃដែលមេបញ្ជាការគាត់ហៅទាំងពីរនឹងមកទល់គ្នាហ្មងអមថាអឺលោកកឯងស្រឡាញ់នាងខអត់បាទអញ្ចឹងគឺអត់ហ៊ានប្រកែកទេត្រូវតែស្រឡាញ់យ៉ាងហ្នឹងបាទហ្នឹងគឺនៅអង្គអឺជួបគ្នាគឺរៀបហ្មងសួរល្ងាចហ្នឹងស្អែកឡើងកាតែប្រយម៉ៅផាត់ក៏បានផ្ដល់ផុសតាងអំពីអភិវិពាដោយបង្ខំនៅភូមិភាគឥសានផងដែរគាត់បានប្រាប់អ្នកស៊ើបអង្កេតថាខ្ញុំសូមដកស្រង់ឯការរៀបការគឺធ្វើឡើងដោយបង្ខំមិនមានការស្ម័គ្រចិត្តពីគូភាគីទេបញ្ចប់ការដកស្រង់ភូមិភាគបូព៌ាគឺជាភូមិភាគមួយផ្សេងទៀតដែលលោកនួនជាថ្លែងថាមិនមានសក្តីកម្មតាក់ទងនឹងអភិវិពាដោយបង្ខំទេដើមបណ្ដឹងរដ្ឋវិនីឈ្មោះមីសាវឿនបានផ្ដល់សក្តិកម្មតាក់ទងនឹងអភិវិពាដោយបង្ខំនៅភូមិភាគបូព៌ាក៏ដូចជាថាតើបានប៉ះពាល់ដល់រូបគាត់យ៉ាងដូចម្ដេចសូមអញ្ជើញទស្សនាវីដេអូឃ្លីបដូចតទៅសូមបញ្ចាំងវីដេអូឃ្លីបលេខ14បាទមេកងចល័តហ្នឹងគឺកងចល័តនារីហ្នឹងគឺមាន4កោមកកោហ្នឹងគឺមាន100នាក់ហើយបកកងចល័តប្រុសហ្នឹងគឺមានតែ100នាក់ទេតែខ្ញុំហ្នឹងគឺនៅក្នុងចំណាត់តែគេចុកឈ្មោះថាយើងជាអ្នកទុះជាប់គុកហើយគឺសន្តិសុខគេតាមរហូតគឺគេប្រមាញ់យើងរហូតបដ ாய் ប៉ុន្តែដល់ពេលនោះគឺកងចល័តហ្នឹងក៏មិនដឹងជាគេនឹកឃើញយ៉ាងម៉េចទេតែខ្ញុំមានជាប់ប្រវត្តិរូបអញ្ចឹងទៅគេឲ្យយករៀបចាប់បង្ខំឲ្យរៀបការនៅកន្លែងសហកព្រៃឈរហ្នឹងខេត្តព្រៃវែងចំនួន61គូ
ខ្ញុំទៅតែបានមុនថ្ងៃរៀបការគឺប្រកាសថ្ងៃរៀបការហ្នឹងមួយថ្ងៃគាត់គឺថាគូបោះណាខ្ញុំហ្នឹងគឺឈ្មោះគង់សុផាតខ្ញុំហ្នឹងក៏នឹកឃើញស្រាវជ្រាវឈ្មោះគង់សុផាតហ្នឹងគឺវាគ្នាច្រើនកង